ចឹងក៏ដូចជាជីវិតដែរណាវាតែងតែមានស្អាតមានកខ្វក់មានសំរាមហើយក៏មានពេលខ្លះបើយើងចំណាយពេលខាត់ដោះទៅក៏ស្អាតទៅណាខ្យល់ខ្លាំងមើលលំលំមកផើងនេះទៀតហើយផើងនេះមិនមែនស្រាលទេណាបងឈើមួមហើយដីពេញទៀតតែនៅលលំអញ្ចឹងខ្ញុំសុំសួរបងប្អូនទស្សនាឆានែលខ្ញុំបន្តិចថាហេតុអីបានគេប្រើក្រូចខ្លុងក្នុងរដូវសែនចូលឆ្នាំចិនណាអូខ្ញុំអត់សូវធ្នាត់រឿងរើសរបស់ចេះទេចឹងហើយអធិស្ឋានបងប្អូនបើឃើញខ្ញុំរើសខុសអីចឹងណាជួយណែនាំផងសម្រាប់ថ្ងៃក្រោយហើយយើងដួសមកដាក់នៅក្នុងចក្រានហ្គាសលើតុចឹងទៅហើយយើងបងតគួនហើយនឹងបងត្រាវហើយនឹងតៅហ៊ូនេះហ្នឹងតែប៉ុណ្ណឹងហើយសួស្តីមិត្តភក្តិទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំហើយក៏សូមអរគុណច្រើនបងប្អូនដែលតែងចូលមកទស្សនា Vlog គ្រួសាររបស់យើងតាមដានសកម្មភាពផ្សេងផ្សេងថ្ងៃនេះថ្ងៃសៅរ៍មេឃភ្លៀងខ្លាំងហើយក៏ខ្យល់ខ្លាំងផងដែរដូចថាខ្លាំងល្មមមកថាពេលព្រលឹមឡើងពួកយើងលឺក្រាំងក្រាំងដាំងដាំងដាំងចឹងណាហើយដូច្នេះហើយខ្ញុំនឹកឃើញខ្ញុំចង់ថតសកម្មភាពបែបនេះព្រោះអីនៅរដ្ឋរបស់ខ្ញុំវាកម្រព្រៀងណាបងប្អូនមើល Channel របស់ខ្ញុំដឹងហើយថត Vlog មកអស់រយៈពេល4ឆ្នាំហើយពួកយើងតែងតែនិយាយថាអត់សូវព្រៀងអត់សូវព្រៀងហើយខែក្តៅក៏បានយូរ 4-5 ខែដែរហើយយូរយូរព្រៀងម្ដងចុះការព្រៀងរ៉េរ៉េដូចអលឹមតិចតិចចឹងណាចឹងថ្ងៃនេះឃើញថាព្រៀងខ្លាំងហើយខ្យល់ក៏ខ្លាំងផងដែរអត់ដឹងថាប្តីគាត់យកអាប្រដាប់អឹមអីគេត្រង់ទឹកនេះបានច្រើនដល់មើលហ្នឹងហើយដូចខ្ញុំថាចឹងចង់ថតសកម្មភាពនៅខាងក្រោយផ្ទះលក្ខណៈពេលវាភ្លៀងវាអីចឹងណាប៉ុន្តែដោយសារឥឡូវហ្នឹងរឿងរលំតិចតិចចឹងដែរអាចមិនច្បាស់ពេលខ្លះដោយសារខ្យល់ឬក៏ដោយសារអីគេទឹកភ្លៀងវាប៉ះកាមេរ៉ាហ៎ចឹងអធិស្ឋានផងអូខេបងប្អូនខ្ញុំមើលមកពីលើបន្ទប់ទៅឃើញដើមកន្ទ្រោបនេះវាខ្ចូលឡើងត្រេតទៅមើលតាអីហ៎រៀងស្វិតដែរហើយខ្ញុំក៏ឃើញដែរថាប្តីគាត់បានចេញមកលើកផើងផ្កាបងប្អូនព្រោះអីផើងផ្កាវាខ្ចូលពេកទៅវាលំដួលហ៎នេះអីហ៎ញ៉ាច់ហ្មងនេះផើងផ្កាមួយនេះឥឡូវគាត់សេរីហើយតែសាក៏ដានលើអាប្រដាប់បឈរនេះចឹងហើយបើវារលំតែអត់បែកដែរផើងហ្នឹងមើលផើងជួរផើងជួរខ្លះពេលយើងដាក់នៅខាងក្រៅយូរវាស្រួយដល់ចឹងដល់ពេលវាដួលទៅវាអាចប្រេះតែនេះតែដល់អូមើលខ្ចូលអូវ៉ាវប្តីគាត់ផ្លេចតាឆាត់ឆាត់នឹងត្រូវបិទដើម្បីជួយទប់ខ្យល់តែគាត់រៀងដូចចងផ្អឹបជាមួយនឹងដើមឈើដែរហ្នឹង
ាមួយនឹងភ្លៀងជាមួយនឹងខ្យល់ធាតុអាកាសក៏ត្រជាក់ដែរអានេះសម្រាប់អ្នកកាលីបើប៉ុណ្ណឹងគ្រៀងធោថាត្រជាក់ហើយចុះសម្រាប់បងប្អូនខ្មែរយើងដែលថានៅរត់ទៅធ្លាក់តកទៀតហ៎កាត់មើលបែបនេះក៏ថាកិច្ចកើតអូយមែនទេភ្លៀងសាច់នេះគឺមួយជ្រុងទៀតបងប្អូនឃើញក្រូចហ៎ក្រូចចិននៅខាងក្រោយវាឡើងពណ៌ទៅក្រូចហ្នឹងចាំមើលពីនេះទៅឃើញច្បាស់ជាងគេផ្សេងផ្សេងទៀតគេចង់ដូរពណ៌ដើម្បីជួយស្លឹកអស់ហើយខ្ញុំចង់ថតទេសភាពនេះដើម្បីឲ្យអ្នកទាំងអស់គ្នាបានឃើញថាផ្ទះរបស់យើងទីធ្លារបស់យើងវាក៏មិនស្អាតគ្រប់ពេលវេលាដែរវាមានសម្រាមមានលំអងមានដូចដែលអ្នកទាំងអស់គ្នាឃើញក្នុងពេលនេះចឹងក៏ដូចជាជីវិតដែរណាវាតែងតែមានស្អាតមានកខ្វក់មានសម្រាមហើយក៏មានពេលខ្លះបើយើងចំណាយពេលខាត់ដោះទៅក៏ស្អាតទៅណានិយាយទៅឲ្យតែយើងអសារដូចប្តីខ្ញុំគាត់រៀងអសារដែរដូចអ្នកទាំងអស់គ្នាបានឃើញចឹងគឺថាគាត់មិនសូវនៅយូរទេអានេះបើសិនជាបើថ្ងៃគាត់មកសម្អាតទៀតហើយប៉ុន្តែហេតុតែថ្ងៃនេះយើងដឹងហើយថាជាមានភ្លៀងហើយនឹងមានខ្យល់អញ្ចឹងបដោយអញ្ចឹងទៅចាំតទៅពេលវារាំងហើយនឹងដូចថាឆ្លាស់បានពី3ថ្ងៃអីគាត់ចេញមកផ្លុំចេញមកបោះហើយក៏ស្អាតឡើងវិញពេលខ្លះខ្ញុំអត់បានថតដោយសារខ្ញុំមិននៅផ្ទះទៅគាត់ធ្វើហើយគាត់នៅផ្ទះអញ្ចឹងទៅគាត់រួចពីការងារផ្ទះបាយរួចពីការងារវិចខ្ចប់ឬក៏ធ្វើសាច់ក្រកធ្វើកោញៀតអីអញ្ចឹងទៅគាត់ឆ្លៀតពេលយកមកធ្វើហើយហើយខ្ញុំនៅធ្វើការនៅឡើយអញ្ចឹងណាហើយដល់ពេលអ្នកទាំងអស់គ្នាបានឃើញតទៅពេលខ្ញុំថតស្អាតស្អាតហ៎អញ្ចឹងបានចង់ឲ្យអ្នកទាំងអស់គ្នាឃើញសកម្មភាពក៏ដូចជាទេសភាពពេលណាដែលទីធ្លារបស់យើងគឺវាត្រុតត្រោមពេលណាវាដូចអត់តាន់មានពេលសម្អាតអញ្ចឹងណាអាថងសសនេះសិតតែពួកយើងខ្ចប់ផ្លៃទៀតដែលថាវាអត់តាន់ជ្រុះហ៎ចឹងសង្ឃឹមថាខ្ចូលថ្ងៃនេះវាអត់ធ្វើឲ្យវាធ្លាក់ហើយបើវាធ្លាក់សូមឲ្យវានៅក្នុងស្បោងកុំឲ្យធ្លាក់នៅលើអត់នៅសល់ច្រើនទេតើហើយអាខ្លះសល់សល់ធំធំទៀតអូយនេះដើមធំនេះនៅសល់ច្រើនទេតែនេះមាន2ផ្លែនេះបើមួយនេះរៀងដូចធំជាងគេហ្នឹងមើលវ៉ាវមួយនេះក៏ទំនោរញ៉ាំបានទាំងអស់ទោះបីជាជ្រុះមកវារៀងខ្ចីគាត់នៅថាយើងបន្ទុំវាយើងយូរតិចទៅណាតែញ៉ាំបានទាំងអស់មួយនេះទៅធំណាស់ណោះមើលជុំមួយនេះវិញគួរសមដែរតាមនៅលើស្មៅនេះក៏នៅមានខ្លះដែរមើលស្បោងចងអាចអាចដល់ខែ1ឆ្នាំក្រោយក៏មិនដឹងហ្នឹងហើយបងប្អូនបង្ហាញសកម្មភាពឬខ្ញុំថាអញ្ចឹងឲ្យអ្នកទាំងអស់គ្នាបានឃើញបានស្គាល់គ្រប់រសជាតិពេលថ្ងៃក្តៅពេលភ្លៀងធ្លាក់ពេលខ្យល់ខ្លាំងព្រោះជីវិតរបស់ពួកយើងគ្រប់គ្នាវាបែបហ្នឹងវាមានគ្រប់រសជាតិបែបហ្នឹងសំខាន់ថាតើផុតពីរសជាតិឬក៏ធាតុអាកាសនីមួយនីមួយតើអ្នកណាគេឆ្លងកាត់មានបទពិសោធន៍អីខ្លះហើយបើសិនជាមានការខូចខាតតើយើងធ្វើយ៉ាងម៉េចដើម្បីបោះសម្អាតដើម្បីរឹងមាំសារជាថ្មី
បនឹងមើលអស់លីងស្លឹកដើមស្វាយបងប្អូនអាមួយនេះរៀងដូចជាអត់សូវល្អទេវាបាក់តែមួយនេះនៅល្អជាមួយឆ្នាំក្រោយខ្ញុំសេរីតិចទៀតសិនហើយនេះដើមឈេរីនេះសូហ្វាប្តីគាត់យកបន្តិចម្ដងតិចម្ដងឥឡូវចង់អស់ហើយចង់ឲ្យឡានគេដឹកជញ្ជូនវាយូរអូអានេះស្លឹកខៀវខៀវចេះអាចបេះឲ្យមន់វាចូលចិត្តហ៎ទីខែតិចមានតំណាំខ្លះចូលចិត្តលាស់ពេលនឹងហ្មងតំណាំខ្លះទៀតវាងាប់អញ្ចឹងណាអូខេអញ្ចឹងនេះគឺជាបរិវេណនៅខាងក្រោយក្នុងថ្ងៃដែលថាមានខ្យល់មានភ្លៀងមានសំរាមពេញក្រោយផ្ទះហ្នឹងណាចឹងជាមួយខ្ញុំឆ្លៀតឱកាសបង្ហាញអ្នកទាំងអស់គ្នាបរិវេណខាងមុខវិញម្ដងអូខេអានេះជំហៀងនៅខាងមុខបងប្អូនចាំបានទេអានេះដើមផ្លែលូវីអាមេរិកហ្នឹងណាឬក៏លូវីបារាំងហ្នឹងណាឥឡូវក៏វាជ្រុះស្លឹកអស់ដែរទីធ្លាខាងមុខមើលនេះដល់ពេលវាខ្ចោទៅវាបកស្លឹកនៅឡើងម្ដងនេះធម្មតាវាជ្រុះវានៅតែម្ដុំខាងក្រោមដើមឈើហ្នឹងឯងតែបានដៃហ្មងចិត្តអស់ហើយតើមើលរៀងប្រហោងប្រហោងទៅតើអញ្ចឹងកម្រងគឺថាដូចឆ្នាំមុនអញ្ចឹងពេលវាជ្រុះអស់អញ្ចឹងប្រដែគាត់តម្រឹមតែតម្រឹមអត់ដល់រាល់ដងយើងតម្រឹមឲ្យដល់កន្លែងនេះអញ្ចឹងណាតែដល់ពេលធ្វើបែបហ្នឹងវាដោះមកយូរអញ្ចឹងហើយយើងតម្រឹមបបិននេះបបិននេះអញ្ចឹងជុំវិញអញ្ចឹងទៅដល់ពេលវាដោះមកវាលះហបានមកលុបហើយវាស្រួលគ្រប់គ្រងដើមនឹងដោះលឿនកាលនឹងទៅលេងវត្តនៅស្តុកតិនណាថ្ងៃគេធ្វើបុណ្យសាមគ្គីនឹងខ្ញុំនិយាយថាឲ្យដាំដែរថាដើមដែរថាវាឆាប់ដោះខ្ញុំណែនាំដាំដើមនឹងប៉ុន្តែគិតមកមែនទែនទៅវត្តអាចនឹងមិនជ្រើសរើសដាំដើមនឹងដោយសារស្លឹកវាច្រើននោះឃើញដល់ពេលវាជ្រុះអញ្ចឹងប្រហែលជាអត់មានកម្លាំងអ្នកបោះសម្អាតអញ្ចឹងណាអានឹងខ្ញុំស្មានទេខ្ញុំអត់ដឹងកាលប៉ុន្តែនេះមេឈើនិងស្លឹកឈើពីដើមនៅប្តីគាត់កាប់ហ្នឹងដឹងប្រមាណអាទិត្យទៀតបានគេយកអស់តែអាចខ្ចីធុងសារ៉ាមផ្ទះតាចិត្តខាងតាចិនណាវាក៏មានអាធុងបែបនេះក៏មានអេកស្ត្រាអញ្ចឹងយើងយកមកច្រកច្រកទៅបានដើម្បីឲ្យវារត់រាយយកហើយបងប្អូនឃើញទេផ្ទះយើងគឺមានសម្រាមដូចថាពណ៌មាសកាទេមាសកម្រាមាសជាងគេអើតែគេគេមានណៃគាត់ថាស្លឹកគេទូចទូចទៅយើងមើលមិនសូវឃើញដូចតែខាងមុខនោះអីចឹងឃើញវាទូចទូចតែផនយើងលិចធ្លោហ្មងខ្ញុំជឿជាក់ថាអ្នកដែលបានបើកាត់ឲ្យឃើញណាកវីក្បាលគេថាអូសម្រាមណោះហត់ហ្មងអាហ្នឹងដូចជាពួកយើងដែរពេលពួកយើងបើកាត់តែគេឃើញអ្វីដែលថាធ្វើឲ្យយើងហត់ក៏នឹកឃើញពាក្យសម្ដីបែបហ្នឹងទៅណាមើលស្លឹកឈើហោះឡើងមកដល់ច្រកមាត់ទ្វារចូលផ្ទះហើយអូអ្នកទាំងអស់គ្នាខ្ញុំចូលទៅក្នុងផ្ទះមកស្ទុះអើតមើលនៅក្រោយក្រោយផ្ទះនេះឃើញអូ my god ឃើញទេខ្យល់ខ្លាំងមើលឡើងរលំមកផើងនេះទៀតហើយផើងនេះមិនមែនស្រាលទេណាបងឈើមួមហើយហើយដីពេញទៀតតែនៅរលំនេះក៏បញ្ជាក់ថាខ្យល់ខ្លាំងមែនទេហ្មងវ៉ាវ
អូយនៅអីទៀតទេណោះដឹងហើយនៅឯដឹងស្អីរលំទៀតអត់ទេអូខេបងប្អូនរនសុស្រីសាជាថ្មីអឺឡើយនឹងព្រឹកថ្ងៃអាទិត្យហើយធាតុអាកាសក៏ក្រានបាជាងពីម្សិលមិញដែរបងប្អូនឃើញទេថ្ងៃរះថ្ងៃចាំងមេឃស្រឡះបន្តិចហើយប្រហែលជាភ្លៀងស្បើយហើយថ្ងៃនេះតែខ្យល់ដែលមានវឺវឺពីម្សិលមិញហ្នឹងសឹងអស់ហលិញហ្នឹងមើលអានេះធាតុអាកាសនេះស្ទូចត្រីល្អហ៎តែថ្ងៃនេះពួកយើងមានកិច្ចការត្រូវធ្វើដូចជាអឺមសាឡវងបិឈោអានេះវិញប្រៃក៏ថាអង្ដឹងធ្វើមកយេបើវារៀងធន់ណានេះក៏យកដៃយកមកគាស់មកអីដាក់អានោះបងអាយគេនោះជោគសិនហ៎អាសម្រាប់យើងរុញដឹកវិវ័នដឹកអត់ដល់ដាក់អានឹងទៅចាប់ពេលជន់បិឈោទៅអូនទុកវាអានេះគេការពីរអ្នកបងប្អូនអ្នកឯងលើកមួយរួចទេខ្ញុំមើលកាមេរ៉ានៅក្រោយទៀះពេលដែលវាអមរលំដួលពេលហ្នឹងខ្យល់មកមុនដំបូងអត់សូវមានខ្យល់ទេតិចតិចទៀតដល់ពេលមិនស្ទុះដូចខ្យល់កត្រាដូចវូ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 អាហ្នឹងដួលប្រាវនេះខ្ញុំថាគាត់លើកតែហ្នឹងទៅគាត់គាត់មិនចេះហៀងក៏ក្រាន់បានដែរអូខេចឹងគាត់ពីនេះទៅទៅពេលរួចអូនឈរទុកវាឬក៏វាគាត់របានហើបដើម្បីស្រួលលើកចុះកោះពីខាងនេះវាអត់មានកន្លែងខ្វះទេនេះកោះខាងមុខសោកចូលពីខាងមុខនេះចូលមកឥឡូវខ្ញុំដាក់កាមេរ៉ាជួយគាត់សិនលោកនេះអឺខ្ញុំមិនដាក់ចូលកូនណាកូនមកឆៅដាលអឺហ្នឹងអឺហ្នឹងណាមុនណាអូយចាក់ដៃទៅវិញណាចូលឆៅណាមកឆៅវិញណាជិះជិះជិះអឺអត់ទៅទៅអានទៅប្រតិភពទេទេខាងទៅយ៉ាអូយពីបាយយ៉ាអីស៊ីអូយប្រហែលគិតថាធ្វើនឹងបានស៊ីខ្ញុំប្រាប់ថាឲ្យតាដៃនឹងហើយអាចោកនឹងថាចោកមួយជៀងហើយវានឹងអត់អូមកអត់មានលំព្រឹកហ៎វាខ្លាំងទឹកចូលមកអត់កន្លែងនេះវាសើមដៃផុយអូទៅទៀតឡោះបងតែដើមម្សៃយើងឆ្នាំនេះឃើញដូចដោះបានល្អដូចទ្រុបល្អក្រាស់មើលម្សៃនេះដាំដូចជា3ឆ្នាំហើយដាំមកពីអឹមគល់កាត់នេះតាពាំងហ្នឹងបងប្អូនចោលទៀតចោលមកទៅប្រយនេះតាពាំងនេះបើណៃពួកយើងដាំមិនមែនដើម្បីញ៉ាំវាអញ្ចឹងឲ្យជាទុកចោលឲ្យវាដោះទៅអ្នកណាគេចូលចិត្តតាពាំងអីអញ្ចឹងមួយមួយនេះបងញ៉ាំទៀតចង់គ្រុញដាក់ចំហៀងសិនណាដាក់ទៀតស្អាតដែរដាក់សិនក៏បានខែនេះដាក់រហូតដល់ចាំសាកមើលសិនក៏ចង់សេរីយកមណ្ឌលគៀននេះ
អាផៅហ្នឹងស្រួលឯងព្រោះវាមានកង់យើងធ្វើក្នុងបំណងបែកហ្នឹងគឺថាចង្កាយើងចង់សេរីដាក់នេះដាក់នោះដើម្បីបាំងអីចឹងណាដូរទីតាំងទៀតហើយបងប្អូនតើអានេះបើដាក់កង់យ៉ាប់ណាអឺធំប៉ុណ្ណឹងហើយដល់ដាក់កង់ហ្នឹងបើមិនចឹងទេដល់អ្នកហ្នឹងដូចថាចិត្តអត់រីរាយហ្នឹងដាក់ណានៅហ្នឹងបើមិនចឹងទេបើបាក់រើធ្វើនេះធន់ល្អបងប្អូនធ្វើគេត្រាំឆ្នាំហ្មងមើលឡើងមកមានស្នាមប្រេះស្នាមអីហ្នឹងស្រួលណាស់ហ្នឹងដាក់ខាងតិចរួចអានោះតាមជាងនោះអូកំដៅចិត្តអឹបអញ្ចឹងពេកនេះវាដោះមកឲ្យវាឆ្ងាយទៀតហើយនេះចាវាមានមេឃហ៎មេឃវាដោះអើបងប្អូនកង់វាពួកយើងធ្វើអាឡុកនឹងដែរដើម្បីកុំឲ្យវាអង្កលកុំឲ្យតែម្សិលមិញខ្ចូលខ្ចូលប៉ាងទៅវាមិនកង់នឹងវារុញទេគឺខ្ចូលវាប៉ាងភឹងអញ្ចឹងទៅក៏ត្រាក់យកទៅហ្មងណាហើយលវលទាំងព្រឹកម៉ោងដូចមិនតាន់ប្រពន្ធផងមកថាសេរីមួយទៀតដាក់នៅនេះបានមកគូដល់ពេលយើងមកទៅឃើញនោះស្លាប់ហើយអូខេកាន់និយាយនឹងមួយនេះព្រោះខែនេះខែវាលះហ្លងឹតអញ្ចឹងហើយពួកយើងក៏អត់សូវអង្គុយនៅខាងក្រៅអញ្ចឹងទៀតអញ្ចឹងហើយកន្លែងនេះអត់មានបញ្ហាឯឃើញទេមួយអាទិត្យអត់ដែរមកអង្គុយផងព្រោះខ្ញុំចេញមកពីធ្វើការម៉ោង4អីលងឹតបាត់ហើយហើយអានេះការដែលពួកយើងដាក់ហ្នឹងក៏បំណងដើម្បីឲ្យវាបាំងថ្ងៃហ៎ពួកថ្ងៃមកទិសខាងហ្នឹងទៅយើងអង្គុយលេងពេញថ្ងៃហ៎អូអាដើមសាគូនេះដោះវែងល្អណាស់មើលនេះសាគូនេះវាដោះវែងល្អណាស់កាលមុនដូចខ្លីខ្លីតែបងប្អូនពួកយើងតែងតែកាត់វាដកគល់ពេលខែទៅជែកអញ្ចឹងណាគាត់ថាគាត់ហូបឆ្ងាញ់ហ្នឹងចាំមើលសាក់គាត់ខ្លះហ៎គាត់វាធំនេះហ្នឹងមើលមានកូនមើលឡើងប៉ងប៉ងប៉ិនប៉ិនណាអូនេះនេះនេះពូកាឈូគេយ៉ាគាត់ថាអានឹងគល់ច្រើនណាស់អូយមិនឆ្នាំមើលយ៉ាពួកយើងដាំមិនមែនម្ដងចង់ញ៉ាំអីហ្នឹងទៅស្អាតទៅប៉ុន្តែឥឡូវចាំមើលមើលអានោះវាច្រើនពេកយូរស្អាតហ្នឹងគល់គល់វាពោះស្វាយតែមិនបានទូនអត់ចង់ញ៉ាំអត់កង់នៅណានៅហ្នឹងឯងបំណងលើកឲ្យមួយតែដួលឯងតែឥឡូវបន្ថែមពីការទៀតហើយថ្ងៃនេះកម្មវិធីយើងរៀងរវល់ដែរហ្នឹងណាបងប្អូនបន្ទាប់ពីរៀបចំកន្លែងនឹងតិចតួចហើយត្រូវទៅសាទិញគ្រឿងផ្សំដើម្បីធ្វើម្ហូបថ្ងៃនេះមួយដាក់មកទៀតមកនេះទៀតដែរដល់បាំងអានោះហងយ៉ាព្រោះយើងអាចខិតមកមុខទៀតទៅតែអានឹងរៀងចោតទៀតដល់ lock វាណែននេះចោតអីក៏អត់ទាញយកមកវិញមិញក៏ទាញចេញដើម្បីទុកកន្លែងឃើញបងប្អូនឆ្វេងស្ដាំស្លាប់ហើយត្រឡប់អស់ស្លឹកហើយនៅចាំកាត់តម្រឹមទេតែទៀបរបស់ពួកយើងស្លឹកខៀវញុកញុក
ធំធំល្អអូដល់ពេលដាក់រួចទៅបងអាដើមនេះឃើញស្លាស្អាតតើនេះពេលដកអានឹងចេញទៅបើតិចទៀតចាំមើលដើមទៀបនេះធំហ៎ប្រហែលជាលេងត្រូវការអាដើមអាស័យនឹងនៅកន្លែងដើមហើយញ៉ាំមិនសិនណាស្រួលញ៉ោះញ៉ោះទាំងអស់ញ៉ាំកប៉ៅទៀតណាបានច្រើនណាស់តែយើងខានចេញមកប្រមូលនេះចំណៃនេះពងឲ្យលើកមិនអត់ពងនេះខៃជែកហើយដកគ្រាប់ដែរនេះ11 12នេះបងប្អូនពួកយើងតិចតួចមិនដប់តិចតួចហ៎ចិត្តមួយឡូហើយនេះយើងចំមន់នេះបញ្ជាក់គឺដើម្បីពងទេអត់ញ៉ាំសាច់វាទេព្រោះឯងបងប្អូនខ្លាចគាត់ឃើញទៅគាត់តែអាសួរនិយាយអ្នកនោមរឹកចំមន់រកហូបយ៉ាបើសុខខ្មៅយើងចំសម្រាប់កាប់ហូបតែនៅនេះគេទលៀមលបខុសគ្នាគេចំដើម្បីចូលចិត្តអ្នកចូលចិត្តចំយ៉ាព្រោះមើលថៃវាបើរឿងថាកាប់ស៊ីអត់ទេបើថាគេឈប់ចំទៀតច្រើនណាគេឲ្យអ្នកសេទៀតគេឲ្យអ្នកណាចង់បានចង់យកទៅចំគេឲ្យគេឲ្យមិនលក់ណាដើម្បីពងប្រពងនៅនេះវាទូថ្លៃវាច្រើនណាស់ប៉ុន្តែគុណភាពពងយើងមើលចេះស្រស់ស្រស់ល្អជាងមាន់នេះពូជនេះអត់សូវមានគេលក់ទេបើស្អីគេលក់ក៏ថ្លៃដែរពូជនេះអាហ្នឹងនៅស្រុកខ្មែរគេហៅមាន់ទូជមាន់ជនជាតិវៀតណាមចូលចិត្តចិញ្ចឹមណានៅស្រុកខ្មែរយ៉ាគេចិញ្ចឹមលម្អហើយបើនៅអាមេរិកអត់សូវមានទេបើមានក៏គេលក់ថ្លៃដែរក៏មិនពេលយើងចង់បានយកមកចិញ្ចឹមគេដើរហួរអត់មានទេហើយមានទីថ្លៃហើយគេអត់លក់ទៀតហើយយើងចិញ្ចឹមពូជនេះទៅបងសូមមួយឆ្នាំយើងភ្ញាស់វាខែ3ខែ4បើយើងមានដីសុខថ្មីអីចាំមកពូជនឹងអស់ស្អាតពងទូចទូចទៅស្អាតតែនៅសុខថ្មីមិនទូចជាងទៀតអូទូចជាងទៀតទូចជាងសុទ្ធនៅទូចទូចដល់អានោះចង់ទូចជាងអានោះទៀតហ៎ព្រោះវាយកពូជទូចទូចដាក់ប្រកាត់គ្នាឲ្យខាត់កូនអញ្ចឹងចង់ដូចពងគ្រួចទៀតបាទមួយពីម៉ាន3ខាំ3ខាំកន្លះអីអានឹងផ្ទះភីច្រើននៅសុខថ្មីផ្ទះវិឡាគេអញ្ចឹងគេមានសួនគេចិញ្ចឹម2 3ទៀតញើទៅញើអត់សូវលឺទេយ៉ាដើរលេងញើញើភ្លៀងមកមកទៅនេះអូភ្លៀងមកទៀតហើយបៃក្លុំហ្មងយើង3សល់ឈ្មោះក្នុងនឹង3អស់សល់ប៉ុណ្ណឹងហ្នឹងយ៉ាតែលងាអត់សូវលឺទេមាន់20ជាងវាងាប់ម្ដងមួយម្ដងមួយសល់ហើយ2 4 6 8 10តើអីហ៎ឆ្នាំនេះទៀតហ៎ចាំយកពងនេះឆ្នាំនេះពងភ្ញាស់ទៀតហ៎អូខេឥឡូវគាត់មកសេរីខាងមុខវិញម្ដងអានេះគាត់បាស្លឹកឈើដែលថាវាជ្រុះមកវានៅលើផ្លូវដើរសាធារណៈគាត់ថាតំបន់ខ្ញុំវាមិនសូវមានមនុស្សដើរទៀតណាហើយនឹងបរិវេណនៅខាងក្រោមដើម្បីកុំឲ្យវាបិទមាត់លូឥឡូវភ្លៀងរលំសិចសិចទៀតហើយតែនៅអាចធ្វើរួចចំណែកខ្ញុំវិញបានចូលទៅក្នុងផ្ទះមិញហ្នឹងដើម្បីចំអិនម្ហូបអាហារញ៉ាំពេលព្រឹកហ្នឹងនេះពងប្តីក៏ទំរឹះមកមិញហ្នឹងទូចចឹងហើយនឹងបើដាំនៅចំហៀងផ្ទះហ្នឹងបេះប្រើការបានហើយញ៉ាពេលបោះមកមកកើបដាក់នៅនេះម្ដុំសិនថ្ងៃព្រឹកថ្ងៃអង្គារគេយកធុងសារ៉ាមទៅគាត់បាដាក់ទៀតបើគាត់សម្អាតរួចរាល់ហើយនៅទាំងអស់គ្នាញឹមស្មានតែគាត់គាត់ថាគៀសទៅតែដឹងអីកាប់ចាប់មកឈុតធំហ្មងមើល
អស់លេងគាត់ថាបើសិនជាមានខ្យល់ខ្លាំងអីចឹងទៀតទៅអាហ្នឹងវាអាចប៉ះពីកលៀតដែលគាត់ទុកមកកដប់ហ្នឹងប៉ះមកតែក្នុងពេលនេះកន្លែងនេះស្អាតហើយគ្នាឥឡូវលឺសូម៉ាស៊ីនផ្លុំអត់សង្ស័យគាត់ផ្លុំនៅពីក្រោយទៀតហើយអញ្ចឹង10កន្លះហើយខ្ញុំចេញដំណើរទៅផ្សារដើម្បីទិញគ្រឿងផ្សំធ្វើម្ហូបថ្ងៃនេះបន្តិចហើយនឹងខ្ញុំទុកមុខងារគាត់ឲ្យកាប់ទាហើយនឹងរៀងដូចបំពងឲ្យវាឆ្អិនដូចថា 50% ណាអាហ្នឹងគេការគាត់នៅផ្ទះហើយខ្ញុំចេញទៅផ្សារមកដល់ហើយបងប្អូនផ្សារដែរដែរខុសទៅថ្ងៃអានេះផ្សារអាស៊ីនៅទីក្រុង Stockton ខ្ញុំហៅផ្សារអាស៊ីព្រោះវាមានជាផ្សារខ្មែរដូចជាវៀតណាមឬក៏ចិនណាម្ចាស់តែវាមានគ្រឿងផ្សំជាច្រើនដូចជាថៃលាវវៀតណាមចិនអីចឹងណាហើយនិងហ្វីលីពីនអីចឹងគាត់ថាបើសិនជាគ្រឿងផ្សំដូចខ្មែរចំចំឯដូចជាអំបិលខ្ចីអីចឹងអត់មានទេអញ្ចឹងណាអូខេឥឡូវខ្ញុំមានបញ្ជីដែលថាខ្ញុំកត់ដើម្បីទិញគ្រឿងផ្សំខារ៉ូផ្លិចអីហើយថ្ងៃនេះអបានយកក្មេងៗមកឲ្យព្រោះធាតុអាកាសវាអត់សូវណយផលចង់ឲ្យគ្នាឈឺហ៎ហើយរៀងប្រញាប់ប្រញាប់អញ្ចឹងចាំខ្ញុំមកម្នាក់ឯងគាត់ថាពេលមកម្នាក់ឯងអាចនឹងមិនបានថតក្បោះក្បាយទេតែមកគ្នាបានឃើញព្រោះយើងត្រូវរើសបដើមើលអីគេតារាងយើងបដើអញ្ចឹងណាខ្ញុំទុយទូចខ្ញុំសង្ស័យថាដូចគេបោអាខាងក្រៅអាថាស្លឹកខូចខូចចោលអញ្ចឹងហើយទុកនៅសល់ឡាបដូរខែតិចអរៀងថ្លៃព្រោះអីប្របាដាំមកនេះបងប្អូន1 pound 4 ដុល្លារ29 1 pound ហ្នឹងកន្លះគីឡូបងប្អូនថាកតគួនថ្លៃដូចនេះចាំបានបងប្អូននៅក្រៅប្រទេសពេលគេទៅលេងស្រុកខ្មែរទៀមទាទៅញ៉ាំតគួនតគួនឆាតគួនឆាតគួនចូលសុខមួយនេះតម្រូវឲ្យប្រើតគួនរៀងច្រើនតិចទិញពីបាច់ចុះមើលមិនអស់ចិត្តខ្ញុំថ្លឹងឲ្យអ្នកទាំងគ្នាបានឃើញញ៉ាំពីបាច់នេះចាំណាស់ប្រហែលណា4 pound ណាវ៉ាវចឹងគិតមើល4ដង16ហើយជា17ដុល្លារទេប៉ណ្ណឹងនេះចាំបានទេពេលខ្ញុំនិយាយថាក្រួយខ្លងនៅផ្សារចិនវាថ្លៃជាងណាឃើញណា1.10 ដុល្លារខ្ញុំទិញនៅ Costco 1.13 ដុល្លារហើយមកស្បង់នោះវាមាន4ណោះអញ្ចឹង1.3 ដុល្លារប៉ុន្តែនេះអាចជាពូជផ្សេងក៏មិនដឹងព្រោះរៀងដូចស្រួចស្រួចចេះណាហើយឃើញដាក់ថតថាសាច់វាពណ៌សហ្នឹងខ្ញុំមិនដឹងដែរអញ្ចឹងខ្ញុំសុំសួរបងប្អូនទស្សនាឆានែលខ្ញុំបន្តិចថាហេតុអីបានគេប្រើក្រួយខ្លង
ក្នុងរដូវសែនចូលឆ្នាំចិនណាឈ្មោះវាប្រហែលជាមានសិរីមង្គលអីម្យ៉ាងដែរបានគេចូលចិត្តប្រើដូចខ្មែរយើងពេលធ្វើរីដង្ហែក្បួនអីចឹងតែងតែមានទ្រពមានអីចឹងព្រោះអីទ្រពគឺជាពាក្យល្អឬក៏គេចូលចិត្តប្រើទាំងបញ្ជូចង្កោមព្រោះអីលក្ខណៈថាជាតំណាងការជួបជុំកូនមកតៅចៅមកថាំងអីចឹងណាតែសម្រាប់ព្រួយខ្លងអត្តន័យវាអីទៅអ្នកណាដឹងជួយប្រាប់ផងអូខេសូខាននេះបន្លែបៃតងមានដូចជាដងអីចឹងដងជ្រុងអានេះម្រះម្រះល្វីងនេះមានច្រើនដល់គាត់ថាខ្ញុំបើសិនជាខ្ញុំអត់ដឹងថាតន់ធ្វើម្ហូបអីខ្ញុំអត់ចង់ទិញទេដោយសារចង្ការពេលយើងទិញទៅដល់ថ្ងៃយើងធ្វើយើងខ្វះគ្រឿងផ្សំអីផ្សេងហើយយើងជិះឲ្យលើយៗទៅរបស់ហ្នឹងវាខូចចឹងណាមកឡូវដើរមើលតារាងទៀតសិនទៅរូលថតនិយាយទៅភ្លេចនេះតារាងខ្ញុំអូខេឥឡូវយើងមកដល់កន្លែងផ្សិតគ្រប់ប្រភេទបងប្អូនគេលក់ជាកញ្ចប់បែបនឹងឯងប្រភេទផ្សេងតម្លៃក៏វាតាមនឹងទៅកាលហ្នឹងថោកអានេះខ្ញុំចាំបានថាមួយកញ្ចប់តែ1ដុល្លារឯងតែឥឡូវមើលកញ្ចប់2ដុល្លារ60វៃក៏ឡើងថ្លៃដែរអត់តែប្រាក់ខែទេមិញទៅចិត្តតផ្សិតមួយនេះហើយក៏លេងមើលខាងនេះអអានេះគេហៅខ្មៃហៅផ្សិតបុជុលខ្ញុំចូលចិត្តតអានេះអធ្វើគោឡើងក្នុងនេះឆ្ងាញ់ហ៎ទៅយកមកកញ្ចប់នេះ4ដុល្លារបងប្អូនហើយនេះខ្ញុំក៏ត្រូវការខ្ទឹមក្រហមខ្លះខ្លះដែរបងប្អូនអានេះកន្លះគីឡូ2ដុល្លារ30ហើយយើងចាប់ដាក់រើសតាមសេរីទៅយើងរើសតិចតិចតិចខ្ញុំចូលចិត្តរើសយកអតិទុចិត្តដោយសារពេលណាយើងប្រើតែតិចចឹងហ្នឹងយើងអាចយកវាមកប្រើបានហើយអត់សល់មកយើងត្រូវការច្រើនយើងដាក់អតិទុច2ទៅណាអានេះជាកំណត់របស់ខ្ញុំនឹងដែរបងប្អូនអានេះដូងខ្ចីមែនទេ1.3 ដុល្លារអានេះដូងចាស់ដឹងវាប្រកាសអត់ទាន់ទៅប្រដាក់ផ្សេង1.2ដុល្លារ50ថ្លៃថ្លៃអញ្ចឹងបានដូចខ្ញុំថាអញ្ចឹងពេលបានទៅសុខខ្មែរផឹកកណានៃញ៉ាំឯណាណៃអញ្ចឹងអាសោះឥឡូវហ្នឹងខ្ញុំត្រូវការត្រាវអឺ ui អានេះត្រូវយកហ្មងបងប្អូនមានអាយកហើយមានអាកូនតិចតួចតែអាកូនតិចតួចនេះចង្ការវារៀងដូចល្អល្អអឺប៉ុន្តែអានេះអាចនឹងធំពេកគេអត់កាត់ទៀតអានេះតូចជាងគេនេះមករើសមកគេរកបានតិចតួច2អានេះគេអត់ប្រើទេណាបងប្អូនអានេះដូចយំគុលវាគេទុកស្លដឹងអូញោមអសូវធ្នាត់រឿងរើសរបស់ចេះហេចឹងហើយអធិស្ឋានបងប្អូនបើឃើញញោមរើសខុសអីចឹងណាជួយណែនាំផងសម្រាប់ថ្ងៃក្រោយអានេះស្រាមហ្នឹងអត់ល្អទេដឹងខ្ញុំកត់ថានេះខាតទេណោះបើយើងទិញទៅយើងត្រូវកាត់អានេះចោលទៅព្រោះ
អឺខ្ញុំមានស្លណាខ្ញុំយកទៅពងមកអូអាខ្លះស្រាលស្រាលណាមួយនេះធន់ណាស់អាធ្លាក់អស់ហើយអូខេណាស់បងប្អូនខ្ញុំសម្រាប់ចិត្តយកមួយនេះណាខ្ញុំមិនដឹងថាខុសឬត្រូវទេអញ្ចឹងបងប្អូនជួយ comment ផងអឺខ្ញុំយកអានេះដោយសារវាអត់សូវមានអានេះអត់សូវមានអានេះឃើញទេហើយខ្ញុំគិតថាខ្ញុំអាចប្រើទាំងអស់បានហើយលើកទៅវារៀងធន់អញ្ចឹងមានន័យថាសាច់វាណែនណែនតើខ្ញុំរើសបែបហ្នឹងត្រូវដែរទេចាំជួយប្រាប់ផងអូខេហើយនេះខ្ញុំមករើសយកតៅហ៊ូសូមបងប្អូនដឹងហើយតាមរូបភាពខ្ញុំដាក់នៅក្នុង vlog នេះគឺថាថ្ងៃនេះពួកយើងធ្វើស៊ុបទាតៅហ៊ូតកួនណោះចឹងហើយឥឡូវនេះជាគ្រឿងតៅហ៊ូមួយគីឡូនេះដូច3ដុល្លារ40សេនខ្ញុំយក2គីឡូហើយគេមានអាហលនិងអត់ហលតែដោយសារយើងញ៉ាំលក្ខណៈគ្រួសារមានក្មេងៗអញ្ចឹងខ្ញុំយកអត់ហលទៅគ្រឿងសំដែលខ្ញុំកាត់មកឬចង់ទិញចិត្តរួចរាល់អស់ហើយនៅសល់ខ្ទិះដូងហើយនឹងទឹកជាពីបីមុខទៀតទេអស់ហើយមិញនឹងទិញខ្ទិះដូងហើយមិននឹកឃើញថាត្រូវទិញទឹកដូងសូដានេះមកយួរទៀតអាចនៅមានតែខ្លះខ្លះប៉ុន្តែអត់ទុកចិត្តហើយយើងទិញទុកទៅព្រោះយើងតែងតែប្រើក្នុងមុខម្ហូបផ្សេងៗក៏ដូចជាផឹកជាភេសជ្ជៈហើយនេះមកយួរហ្នឹង9ដុល្លារបងប្អូនរបស់ចុងក្រោយនៅក្នុងបញ្ជីរបស់ខ្ញុំគឺជាតៅហ៊ូតែមើលសិនថាអាចនឹងយកឬមិនយកចង្ការយើងត្រូវយកហើយយើងទៅជៀនបន្ថែមឬក៏បំពងបន្ថែមអានេះគេថាគេដាក់ជៀនហើយតែយើងចង់ឲ្យស្រួយយើងជៀនបន្ថែមដោយសារខ្ញុំត្រូវការបំពងអីគេត្រាវអញ្ចឹងហើយខ្ញុំអាចយកតៅហ៊ូទៅបំពងដែរយើងប្រើខ្លាញ់រួចស្រាប់ហើយអូអានេះគេបំពងឲ្យខ្លះខ្លះតិចតួចមានអំពងខ្លាំងអំពងខ្លះខ្លះទៀតមកចប់នេះ4ដុល្លារ38សេនតែឆ្លៀតម្ដងត្រង់នេះហើយចឹងខ្ញុំយកអីគេអឺអន្សមចេកសំចេកអាំងបងប្អូនព្រោះមានផ្សារនេះហើយទីក្រុងស្តុកតិនដែលខ្ញុំដឹងថាមានណាហើយការទិញថ្ងៃមុនហ្នឹងប្តីក៏ទិញតែ4 5កញ្ចប់ហ្នឹងគាត់ញ៉ាំអស់ខ្លះហើយអញ្ចឹងយើងស្តុកទៅអូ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 អស់ហើយដឹងអូអស់ហើយឃើញទេមើលបងប្អូនចុំតិចពេលខ្ញុំ vlog បងប្អូននៅចិត្តនេះគាត់ឃើញគាត់មកទិញអស់តែដឹងវ៉ាវហឹមអស់លេងខ្ញុំឲ្យមកមើលតម្លៃការស្នោភាសាថ្ងៃមុនមកខ្ញុំក៏ទិញវាអត់មានតម្លៃដែរអូនេះ2ដុល្លារ19សេននេះបងប្អូនណាចង់យកទៅធ្វើលបោយអីបានអូខេចង់អត់មានសមដើរទៅកន្លែងគិតលុយឲ្យទៅផ្ទះហ្មងខ្ញុំមើលប្តីធ្វើកិច្ចការដល់ណាហើយ
នៅនេះបងប្អូនតោះតើយើងជួយគ្នាបែងចែកដូចប្រៃខ្ញុំក៏តែនិយាយអញ្ចឹងតែយើងជួយគ្នាទៅយើងស្រុកគ្នាទៅយើងឆាប់បានហើយហើយយើងឆាប់បានមានពេលវេលាសាងសម្រាប់គ្រួសារទៀតអនុសាវរីយ៍ចឹងមានន័យថាខ្ញុំចំណាយពេលអត់ដល់1ម៉ោងទេអឺធ្វើដំណើរមកផ្សារទិញរបស់ឥឡូវនឹងចេញដំណើរទៅវិញមិញគិតលុយអស់70ដុល្លារហើយអ្នកទាំងអស់គេឃើញហើយគ្រឿងផ្សំទាំងអស់ហ្នឹងភាគច្រើនគឺសម្រាប់អឺស៊ុបដែលខ្ញុំបំរុងធ្វើអាចនៅសល់តិចតួចសម្រាប់ដូចខ្ទិះដូងអីខ្ញុំទិញពីកំប៉ុងចឹងអាចសម្រាប់អឺបង្អែមអីចឹងបើសិនជាសល់ត្រាវសល់អីចឹងណាហើយបើគិតមើលទៅវាថ្លៃហ៎បងប្អូនបើសិនជាយើងញ៉ាំក្រៅគឺវាមិនដល់ប៉ុណ្្នឹងទេដឹងគាត់ថាបើយើងញ៉ាំក្រៅវាបានតែមួយពេលអញ្ចឹងណាហើយអានេះយើងអាចញ៉ាំមិនអស់យើងញ៉ាំមួយពេលទៀតទៅហើយមួយទៀតបញ្ហាមួយទៀតដែលខ្ញុំដឹងសង្កេតមើលដោយសារថ្ងៃមុនដូចជាថ្ងៃសុក្រឬថ្ងៃពុធហើយចុងក្រោយខ្ញុំខ្ជិលធ្វើម្ហូបអស់ហើយយើងខ្ញុំបបួលក្មេងៗទៅញ៉ាំក្រៅពួកនឹងអត់ចង់ទៅញ៉ាំអីគេថាគេចង់ញ៉ាំស្អីនៅក្នុងផ្ទះជាងហើយខ្ញុំគិតថាអូប្រហែលជាគេចង់ញ៉ាំប៊ឺហ្គឺឬក៏ហ្វ្រេនច់ហ្វ្រាយឬក៏អីចឹងគឺថាអរេគេចង់ញ៉ាំបើណាលីគេថាគេចង់ញ៉ាំនំបញ្ចុកហើយបើចឹងទេគេថាញ៉ាំនៅផ្ទះញ៉ាំអីក៏បានដែរអូរើសអីក៏បានដែរយកមកផ្ទះមកគេបានអង្គុយមើលទូរទស្សន៍ផងគេញ៉ាំផងតែយ៉ាងចឹងក្មេងៗខ្ញុំក៏មិនសូវទៀមទាទៅញ៉ាំនៅក្រៅទៀតណាថ្ងៃមុនខ្ញុំបបួលអូនឃើញខ្ញុំបបួលគេទៅញ៉ាំស៊ុបព្រោះយើងខ្ជិលធ្វើនៅផ្ទះហើយខ្ញុំដឹងថាបងប្អូនពេលឮបែបហ្នឹងហើយក៏អាចនឹងអូពីសសារថាអូល្អហើយប្រហែលយើងញ៉ាំនៅផ្ទះទៅសុខភាពល្អដូចថាគ្រឿងផ្សំយើងអ្នកគ្រប់គ្រងណាអាហ្នឹងក៏មួយយ៉ាងហើយអ្នកខ្លះទៀតគេថាអឺឯគេអូចិត្តចប់ហ្នឹងទៅហូបក្រៅទៅមកពេលហ្នឹងហើយចាំមិនថាកំណត់ហើយនឹងការយល់យល់របស់បងប្អូនគឺវាខុសគ្នាអាស្រ័យទៅលើជីវិតនីមួយៗគ្រួសារនីមួយៗអញ្ចឹងណាគ្មានខុសគ្នាត្រូវបងប្អូនធ្វើអ្វីស្រួលសម្រាប់យើងខ្លួនឯងយើងធ្វើទៅពួកខ្ញុំជឿថាបើសិនជាយើងធ្វើការឧទាហរណ៍ពី job ហើយយើងគ្មានពេលវេលាឬក៏ថាផ្សារវានៅឆ្ងាយអីចឹងណាហើយឬក៏ថាមាត់ទូចឬថាមកគ្រួសារមានតែម្នាក់ឬក៏ពីរនាក់អីចឹងណានឹងប្រកាសហើយយើងទៅញ៉ាំនៅក្រៅវាងាយស្រួលជាងយើងទុកពេលវេលាដើម្បីរកស៊ីឬក៏ធ្វើកិច្ចការផ្សេងផ្សេងអីចឹងហ៎តែនេះដល់ពេលខ្ញុំមានកូនចឹងទៅហើយណាមួយចិត្តខ្ញុំចង់ឲ្យកូនរៀនញ៉ាំម្ហូបនៅផ្ទះឬក៏ទៅថាម្ហូបដែលយើងចម្អិនណាដែលរសជាតិដែលយើងធ្វើឲ្យបានច្រើនព្រោះអីបន្តិចទៀតតែគេធំទៅដូចខ្ញុំថាយើងតែគេមានមិត្តភ័ក្តិមិត្តភ័ក្តិអាចចេះបើកឡានឬក៏គេផ្ទាល់ចេះបើកឡានអាចទៅទិញអីខ្លួនឯងបានណាគឺគេជ្រើសរើសរបស់អាចនឹងជ្រើសរើសរបស់ដូចថាស្ករឬក៏ទឹកក្រូចអីចឹងហើយអញ្ចឹងខ្ញុំអត់បារម្ភទេខ្លាចកូនមិនចេះផឹកទឹកក្រូចទេខ្ញុំអត់ចាំបាច់បង្រៀនពីឥឡូវទៅទេអញ្ចឹងអាហ្នឹងគឺជាការចិញ្ចឹមហើយនឹងគំនិតរបស់ប្រពន្ធយើងដែរថាហេតុអីបានជាពួកយើងធ្វើបែបហ្នឹងចិញ្ចឹមកូនបែបហ្នឹងនិយាយបែបហ្នឹងអានោះហើយជាមូលហេតុអើយបាក់ថ្ងៃល្អមែនទែនមែនណាថ្ងៃចេះហ្មងបន្ទាប់ពីភ្លៀងមួយមេមកស៊ីនៅស្រុកខ្ញុំវាអញ្ចឹងតំបន់ខ្ញុំណាអញ្ចឹងបានថាអ្នកខ្លះគាត់ចូលចិត្តរស់នៅរដ្ឋដែលថាភាគច្រើនទៅជាឧទាហរណ៍មួយឆ្នាំយើងមានពេល10ខែដូចតាមខ្ញុំដឹងរដ្ឋ Washington ណារដ្ឋ Washington State ហ្នឹងគឺគាត់ថាមេឃសត្វមេឃភ្លៀងហ្នឹងក្នុងមួយឆ្នាំ
20សូទៀតតែតំបន់ដូចនៅខាងកើតចឹងឬខាង Boston ខាង Villa ខាង New York អីចឹងអាហ្នឹងរឹកតមាន snow ក៏ច្រើនត្រជាក់ក៏ច្រើនអញ្ចឹងក្តៅអាចសូវមានទេបើនៅខាងកាលីនេះភាគច្រើនមិនថាឡើយនៅជ្រុងណាយគឺថាភាគច្រើនក្នុង2 10ខែហ្នឹងគឺក្តៅវាចង់10ខែហើយហើយអា2ខែដែលត្រជាក់ហ្នឹងគឺបែបហ្នឹងដូចឥឡូវនេះខែ12ហ្នឹងគឺបែបហ្នឹងអូខេអ្នកទាំងអស់គ្នាមួយសន្ទុះក្រោយមកម៉ោង 7:00 ហើយឥឡូវពួកយើងចាប់ផ្ដើមចម្អិនណាទៅនៅក្នុងផ្ទះនេះមានរំដេងមានខ្ទឹមសមានខ្ទឹមក្រហមហើយនិងគល់ល្ក្រៃអានេះយើងលីងវាឲ្យវាឈ្ងុយសិនណាហើយចំណែកក្នុងខ្លាំនេះដូចយើងបានប្រាប់ចឹងគឺប្តីគាត់បានកាប់សាច់ទាហើយបំពងប៉ុន្តែបំពងអត់តាន់ឆ្អិនទេណារួចហើយក៏សម្រិតវាចេញហើយដល់អញ្ចឹងខ្ញុំឆ្លៀតពេលខ្ញុំប្រឡាក់វាឲ្យដើម្បីវាចូលជាតិទៅអញ្ចឹងគ្រឿងប្រឡាក់នៅក្នុងនេះមានតៅហ៊ូដែលទិញមកមិញហ្នឹងនេះចំនួន1គីឡូហ្នឹងហើយមានស្ករម្សៅស៊ុបមាន់ហើយនឹងម្ទេសហុយព្រោះអ្នកខ្លះគេមានម្ទេសផ្លោកចឹងគេច្រាំចឹងអានេះយើងប្រើម្សៅចឹងហើយវាបានពណ៌ស្អាតផងឃើញទេចឹងយើងទុកវាក្នុងហ្នឹងទៅចាំតិចទៀតយើងដាក់ជាមួយនឹងគ្រឿងទេសដែលយើងកំពុងតែលីងហ្នឹងយើងធ្វើបែបនេះជៀតវានៅជាប់សាច់ណាវាខំជាប់សាច់ណាវាជៀតនឹងយើងកូរឲ្យយើងតម្លាក់សាច់ចូលតិចតិចមួយដែរយើងក៏កំពុងឈៀលវាដើម្បីកុំឲ្យខាត់ត្រឹមអូខេអញ្ចឹងវាជៀតយើងលីងវាតិចតិចទៅណាព្រោះសាច់ហ្នឹងវាឆ្អិនពេលដែលយើងបំពងហើយអញ្ចឹងក៏វាជួយពេលវេលាយើងដែរពេលយើងធ្វើស៊ុបនេះហ៎ហើយនេះបងប្អូននំបញ្ចុកស្នាដៃរបស់ខ្ញុំចាប់គឺដូចសារលបងតិចនិចផ្សេងៗបានប៉ុណ្្នឹងមានអ្នកឈៀតភ្លក់ទៀតអូខេហើយនេះជាត្រាវហើយនឹងជាតៅហ៊ូដែលខ្ញុំបានបំពងទុកដែរទុកដាក់ក្នុងស៊ុបចំណែកនេះតគួនប្រើចំនួន1បាច់ឥឡូវខ្ញុំកំពុងតែចាំឲ្យវានឹងស្រស់ទឹកបន្តិចខ្ញុំបេះវាទៅដល់ប៉ុណ្ណឹងបេះទៅឃើញស្រឹកវាល្អសឹងតែទាំងអស់អញ្ចឹងឥឡូវមិនបាច់បេះទេយើងគាត់លាងសម្អាតហើយយើងកាត់កង់កង់ទៅទៅប្រើតាមមើលទៅប្រើទៅតគួននេះល្ងាចនេះអូបងប្អូនមានអ្នកភ្លក់មុនបាត់ហើយបានមួយមួយតហូបយកយកប្រឡាក់ចឹងវិញណាជាជាចូលជាតិបានដែរយើងបាច់ចាំខ្លាចតៅហ៊ូរងពួកយើងបាក់វាចូលហើយតែបងប្អូនអានេះទីដងឈ្ងុយឆ្ងាញ់បើបងប្អូនប្រើទឹកដូងក៏បានដែរតែខ្ញុំប្រើខ្ទិះដោយសារយើងចង់បានខាប់ច្រើនហ៎ហើយយើងយ៉ាយូយើងរំលាយជាមួយនឹងទឹកដូងសូដាវិញចឹងណាឬថាវាចំណៃបើមិនចឹងទេបងប្អូនអាចប្រើទឹកស៊ុបមាន់ក៏បានទឹកសុទ្ធយើងធម្មតាក៏បានចំណូលហើយណាមើលបងប្អូនមើលទៅនោមឆ្ងាញ់ណា
បីអ្នកធ្វើនេះក៏លើកទឹកងាត់ប្រើប្រើអានេះខ្ទិះដូចនំបញ្ចុកសឡុងឈ្ងុយមុនពេលមិនតដាក់ទីដូងឈ្ងុយដល់ហូដល់ពេលដាក់ទីដូងចូលឈ្ងុយទីដូងផងនៅនេះអត់សូវមានអ្នកធ្វើមុខម្ហូបនេះទេភាគច្រើនយកហនដោយសារមុខម្ហូបនេះវាប្រើដូចថាគ្រឿងក៏ច្រើនហើយនឹងវាចិតចប់ដំណាក់កាលវាច្រើនណាបងប្អូនឃើញទេដូចមានតាំងពីពងអីគេទាមានតាំងពីពងត្រាវពងតៅហ៊ូអីចឹងណាវាចិតចប់ច្រើនបើយកហនអត់ឲ្យយើងធ្វើទៅទឹកទៅដាក់បន្លែដាក់អីហើយអានេះក៏ងាស់ហើយវាចេញក្លិនឈ្ងុយទៅយើងថែមទឹកដូងទៅយ៉ាហើយបើសិនខ្វះទឹកថែមទឹកធម្មតាអត់អីទេមួយរអានជួយអានេះចំនួនទាមួយទៅកាប់ទៅពេលអំពងទៅរួចនៅសល់ប៉ុណ្ណឹងតែស៊ុបនេះតម្រូវឲ្យទឹកច្រើនតិចបងប្អូនព្រោះអីយើងត្រូវការដាក់ត្រកួនដាក់អីចឹងហ៎ចាំហើយត្រឹមខ្ទិះដូងមួយកំប៉ុងត្រឹមទឹកដូងមួយកំប៉ុងវាមិនសូវជាប្រមាណទេយ៉ាបើសិនយើងញ៉ាំបែបនេះអានឹងវាអាចគឺថាវាខ្ទិះខ្ទិះពេកតែនេះយើងថែមទឹកទៀតតោះចឹងអត់អីទេថែមទឹកចុងស្មើហ្នឹងបងប្អូនវាអមហ្នឹងយ៉ាចុងស្មើហ្នឹងអត់ដាក់អីទៀតចាំតិចទៀតឲ្យវាពុះម្សាសិនទៅបោះអូននេះមកទៅដូចជាសលៀងស្មោកឬណាប្រហែលចាំឲ្យពុះចាំគ្រប់អូខេបងប្អូនចាប់ផ្ដើមបដើណាមិញហ្នឹងអ្នកទាំងអស់គ្នាបានឃើញហ្នឹងពេលពួកយើងថែមទឹកដើម្បីរងាស់វាហ្នឹងរងាស់បានមួយផ្លេតហើយបន្ទាប់មកក៏ភ្លក់ហើយថែមថយគ្រឿងសំតែរបស់ដែលពួកយើងថែមគឺជាទឹកត្រីដោយសារខ្ញុំអត់បានប្រើទឹកត្រីសោះតាំងពីដើមឡើយអញ្ចឹងតែប៉ុណ្្នឹងឯងហើយឥឡូវយើងដួសមកដាក់នៅក្នុងចក្រានហ្គាលើតុកចឹងទៅហើយយើងបងតគួនហើយនឹងបងត្រាវហើយនឹងតៅហ៊ូនេះហ្នឹងតែប៉ុណ្្នឹងហើយខ្ញុំក៏បានធ្វើទឹកជ្រលក់តៅហ៊ូផងដែរបងប្អូនប្រើតៅហ៊ូតដែរហ្នឹងយើងគាត់ណាដាក់នៅក្នុងកូនឆ្នាំងមួយហើយថែមស្ករថែមម្សៅស៊ុបមាន់ទឹកត្រីបន្តិចលាយជាមួយនឹងខ្ទឹមសហើយនឹងម្ទេសទៅម៉េចដៃញ៉ាប្រុសក្មេងញ៉ាំអីឡើយញ៉ាំអីស៊ុបអីនំបញ្ចុកយ៉ាក្មេងៗញ៉ាំនំបញ្ចុកណានេះចុចចិត្តនំបញ្ចុកញ៉ាំមួយបាយក៏បានដែរតាមការចុចចិត្តហើយត្រីគាត់កាប់ទូចទូចទៅពេលចឹងទៅវាលះផុយឃើញនេះតកួននេះអស់ម៉ាន់ច្វាយហ្នឹងច្វាយហ្នឹងឥឡូវ2អស់2ហើយឡើង1មកទៅបងមកទៅមកអស់ហើយមកវិញហើយច្រើនពេកអត់អីទេងាប់ហើយដល់សល់តិចថាច្រើនពេកមកសល់ប៉ុណ្ណឹងប៉ុណ្ណឹងក្មេងៗ happy បាត់ my happyHappy. Are you like happy or? But Ye is probably happy too in Oakland. Yeah, yeah.
ហត់ទៀតសងផងលាព្រាផង Yay is probably happy in Oakland too. Probably our whole family is happy with you. អូញ័រក្បាលតាតាត់ចុះមកអូអូ he's doing a check out video like it says I'm testing mine. Okay. That's mine. ហ្នឹងហើយបងប្អូនចឹងពួកយើងញ៉ាំសិនហើយចាំមើលកម្មវិធីបន្តទៀតមានអ្វីខ្លះឥឡូវហ្នឹងថ្ងៃអាទិត្យម៉ោង 7:01 ហ្នឹងអើយម៉ោង 1 7:01 ម៉ោង 1 កន្លះហើយយ៉ាម៉ោង 1 កន្លះហើយម៉ោង4កន្លះល្ងាចហើយខ្ញុំឮម៉ាស៊ីនរមិញប្តីគាត់សងំកាត់អាគល់ឈើនេះដែលថានៅសល់ឥឡូវប្រហែលកាត់ដល់ក្រោមហើយបើមិនចឹងទេគាត់កាត់លមោមកថាអាចដោយសារវាណៃពេកចុះអញ្ចឹងយើងមើលគល់ឲ្យសូវច្បាស់អូយបងប្អូនកណូគោកមែនទេមើលកម្ពស់ហើយនឹងមើលអីគេតតឹងវានឹងពេញនឹងហ្មងហ្នឹងហើយមើលទៅកម្មវិធីយើងថ្ងៃឈប់សម្រាកអាទិត្យនេះគឺមានតែប៉ុណ្ណឹងទេដោយសារធាតុអាកាសវាមិនសូវអំណោយផលហើយក្មេងៗនៅគូរូបពីអីនៅខាងក្នុងមិញហ្នឹងខ្ញុំអង្គុយមើល Football ញ៉ាំហើយទៅណាមិនរួចតែតិចទៀតដល់ម៉ោងបាយល្ងាចទៀតបាត់ហើយតែសុបទៅហូតគួនរបស់យើងនៅសល់ដូច្នេះហើយពួកយើងនឹងញ៉ាំម្ហូបទាំងហ្នឹងនឹងបងប្អូនចឹង vlog វគ្គនេះខ្ញុំក៏សូមបញ្ចប់ត្រឹមនឹងដែរអរគុណច្រើនណាដែលបានតាមដានទស្សនា vlog គ្រួសាររបស់យើងយើងចាំជួបគ្នានៅវគ្គបន្តអូខេ bye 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 bye